សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាពេលនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយដែលព័ត៌មាននោះគឺមានចំណងជើងថាមិនគួរឲ្យជឿសោះក្មេងស្រីអាយុ12ឆ្នាំត្រូវឪពុកដេរឆានចាប់រំលោភក្រោយពីមើលរូបភាពស្រាប់ស្រាលមិនហ៊ានទៅប្រាប់ម្ដាយខ្លាចម្ដាយឈឺចិត្តអ្នកស្រីមមសូម៉ាលីត្រូវបានគេស្គាល់ថាអ្នកស្រីជាប្រធានអង្គការ AFISIP ដែលតែងតែជួយសង្គ្រោះទៅដល់ក្មេងៗរងគ្រោះដោយសារតែអំពើរំលោភសេពសន្ថវៈអ្នកស្រីតែងតែបង្ហាញនឹងការឈឺចាប់របស់ក្មេងៗរងគ្រោះនិងរឿងរ៉ាវអយុត្តិធម៌ជាច្រើនកើតទៅលើក្មេងស្រីមិនទាន់គ្រប់អាយុជាក់ស្ដែងណាស់ថ្មីៗនេះអ្នកស្រីមុំសូម៉ាលីបានបង្ហាញនៅរឿងរ៉ាវដ៏គួរឲ្យរន្ធត់និងរំជួលចិត្តដែលក្មេងស្រីអាយុ12ឆ្នាំម្នាក់ជាកូនស្រីតូចនៅក្នុងគ្រួសារត្រូវបានឪពុកបង្កើតចាប់រំលោភតែដោយចិត្តអាណិតម្ដាយក៏មិនហ៊ានប្រាប់ព្រោះជន់បង្កជាឪពុកបានគំរាមសម្លាប់ម្ដាយផ្ទាល់តែម្ដងដោយអ្នកស្រីសរសេររៀបរាប់ទាំងក្តុកក្តួលនៅក្នុងចិត្តថានាងខ្ញុំទទួលស្គាល់ថាខ្លួនខ្ញុំគឺមិនរឹងមាំគ្រប់គ្រាន់ទេខំរត់ទៅតាំងចិត្តព្រោះមិនហ៊ានប្រឈមទៅនឹងអំពើអយុត្តិធម៌អំពើអសិលធម៌ដែលកើតមានឡើងចំពោះក្មេងតូចៗហើយនាងខ្ញុំក៏ចង់ប្រាប់ថាតាំងពីចាប់ផ្ដើមការងារជាមួយនឹងកុមាររងគ្រោះមកទៅតែលើកទី1គត់ដែលបានជួបកុមារីដែលមានចិត្តកតញ្ញូដូចនាងអាយុទៅតែ12ឆ្នាំសោះនាងពិការរូបកាយតែចិត្តគឺមិនពិការនោះទេនាងតូច12ឆ្នាំត្រូវបានពុកបង្កើតរំលោភវាយធ្វើបាបជាង1ឆ្នាំមកហើយនាងសុខចិត្តឲ្យឪពុកវាយធ្វើបាបរំលោភពេលដែលពុកទេរឆានោះទៅមើលរូបភាពស្រាប់ស្រាលដោយមិនហ៊ានប្រាប់អ្នកម្ដាយព្រោះខ្លាចឪពុករបស់ខ្លួនសម្លាប់ម្ដាយបង្កើតហើយខ្លាចម្ដាយឈឺចិត្តខ្លាំងព្រោះនៅក្នុងគ្រួសារនាងគឺជាកូនស្រីតូចតែម្នាក់គត់រហូតមកដល់2សប្ដាហ៍មុនឪពុកដេរឆាននិងបងប្រុសបានផឹកស្រាស្រវឹងវាយធ្វើបាបម្ដាយនិងចាប់រំលោភនាងដោយកំរោលហើយបានយកសាំងមកគប់ស្រោចលើរូបរាងកាយនាងតូចច្រមុចនេះនាងបាទសន្តោសនាងតូចប្រុងដុតសម្លាប់នាងចោលតែត្រូវបានបងប្អូនអ្នកជិតខាងជួយតន់លុះព្រឹកឡើងពុកដេរឆាននោះក៏ទៅបាត់បន្សល់ទុកឲ្យម្ដាយនិងកូនឈឺចាប់នាងតូចត្រូវពុកគប់ទៅនឹងដបស្រាដបសាំងបើកភ្នែកមិនរួចក្តៅខ្លួនធ្លាក់ខ្លួនឈឺចំណែកឯម្ដាយយំអប់កូនដោយក្តីសង្វេគឈឺទាំងកាយឈឺទាំងចិត្តនាងតូចប្រាប់ខ្ញុំថាកូនឈឺចាប់ណាស់ម៉ាក់នាងសម្រេចចិត្តបត់ជើងថ្វាយបង្គំម្ដាយ3ដងម្ដាយនាងឆ្ងល់ថាហេតុអ្វីកូនសំពះម៉ែកូននាងតូចក៏បានឆ្លើយថាកូនសុំសំពះសុំទោសម៉ែបើកូននិយាយការពិតចេញហើយម៉ែកុំវាយកូនណាកុំសម្លាប់កូនបានទេម៉ែម្ដាយសន្យាជាមួយកូននាងតូចក៏បានរៀបរាប់រឿងរ៉ាវជាច្រើនជាង1ឆ្នាំដែលត្រូវបានឪពុករំលោភគ្មានលួសថ្ងៃប្រាប់ម្ដាយខ្លួនទាំងកំពុងឈឺចាប់ម្ដាយស្ដាប់ហើយស្ដាប់ឮហើយស្ទើរតែកាំងបេះដូងសម្រេចចិត្តប្តឹងប្តីចិត្តខ្មៅនោះតែអ្វីដែលនាងខ្ញុំសូមសរសើរគឺនាងតូចមិនបាននោះទេមុនពេលដែលចាក់ចេញទៅនាងបានមើលពុកនាងហើយនាងប្រាប់ពុកនាងថាកូនឈឺចិត្តណាស់ប៉ាកូនមិនចង់ឃើញប៉ាជាប់គុកទេពិបាកប៉ាពិបាកតែកូនឈឺចាប់នាងប្រាប់ពីការឈឺចាប់ថ្វាយបង្គំលាពុកចិត្តខ្មៅចង់បញ្ចប់ពុកចិត្តខ្មៅក៏បានសុំទោសនាងនិងចង់សុំទោសប្រពន្ធខ្លួនតែបងស្រីជាម្ដាយគឺមិនអាចមានកម្លាំងប្រឈមឡើយបាទនេះគឺជារឿងរ៉ាវក្មេងតូចម្នាក់ដែលគាត់ជួបរឿងមួយដែលកំសត់មែនតែន
ហើយគាត់មិនហ៊ានប្រាប់ម្ដាយព្រោះតែខ្លាចឪពុកសម្លាប់ម្ដាយរបស់ខ្លួនចោលបាទនេះគឺជារឿងរ៉ាវប៉ັດនៅក្នុងសង្គមខ្មែរនៅពេលនេះបាទដែលលោកស្រីសូម៉ាលីបានរៀបរាប់គាត់ជាអង្គប្រធានអង្គការ AFISIP បាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់បាទសូមអរគុណសូមគោរពលា